ចឹងបើបងប្អូនចង់ចេះចង់ដឹងពីរបៀបយើងបង្កើត channel YouTube បាទបងប្អូនត្រូវរៀនបង្កើត account Gmail ឲ្យបានសិនបានយើងឈានទៅបង្កើត channel YouTube បានបងប្អូនដោយសារតែបងប្អូនទាំងគ្នាបើមករយៈធំបាទរយៈធំនេះគឺឃើញបងប្អូនយើងបាទអត់ចាប់អារម្មណ៍ទៅលើទៅ channel YouTube ទេបងប្អូនបាទ channel YouTube របស់យើងណាបាទអញ្ចឹងខ្ញុំឃើញបងប្អូនយើងគឺបុកផុសវីដេអូបាទផុសវីដេអូផុសរូបបាទជាពិសេសជាងគេលើ account Facebook profile បងប្អូនបាទ account Facebook profile ណាបាទហើយទៅលើ page បងប្អូនអត់ចាប់អារម្មណ៍ទៅលើ channel YouTube ទេបាទបងប្អូនមួយចំនួនណាបាទមួយចំនួនតូចក៏អត់ចាប់អារម្មណ៍ទៅលើ YouTube ទេព្រោះអីបងប្អូនអរគ្នាព្រោះនៅលើប្រទេសខ្មែររបស់យើងនេះគឺ channel YouTube បាទគេ support ឲ្យរកលុយយូរហើយបងប្អូនឲ្យទៅគ្រប់ម៉ោងគ្រប់ម៉ោងគ្រប់ subscribe បាទយើងនឹងទទួលលុយបានពី YouTube បាទដូចជា channel YouTube របស់ខ្ញុំចឹងបងប្អូនឃើញទេបងប្អូនបាទអឺខ្ញុំមានច្រើន channel បងប្អូនអញ្ចឹងណាអឺដូច channel របស់ខ្ញុំនេះបងប្អូនឃើញទេបាទនេះគឺ channel YouTube របស់ខ្ញុំណាបាទខ្ញុំផុសវីដេអូពីរបៀបយើងចែករំលែកទៅបងប្អូនបាទអញ្ចឹងខ្ញុំត្រៀមត្រៀមផុសវីដេអូមួយទៀតណាបងប្អូនបាទពីយើងឆែកមើលតម្រងរកលុយបាទទៅលើ account Facebook profile បាទនឹងចែករំលែកជូនបងប្អូននៅពេលល្ងាចបាទទៅលើ page ខ្ញុំបានចែករំលែកបងប្អូនបាទចែករំលែកនេះគឺ YouTube ខ្ញុំបង្កើតដែរបងប្អូនបានអ្នកចុច subscribe ទៅលើ channel របស់ខ្ញុំចំនួន153នាក់ដែរបងប្អូនបាទខ្ញុំចែកលេខហើយក្នុង channel មួយនេះគឺខ្ញុំផុសខានផុសខានទេបងប្អូនបើខ្ញុំខំបុកវីដេអូបន្តិចណាបាទអាចជាដល់គោលដៅលឿនបាទហើយមាន channel channel ច្រើនទៀតបងប្អូនបាទ channel YouTube របស់ខ្ញុំនេះបងប្អូនច្រើនបាទអញ្ចឹងណាអញ្ចឹងវីដេអូនេះបងប្អូនណាបាទបើបងប្អូនចង់ចេះពីរបៀបយើងបង្កើត channel YouTube គេបង្កើតពីណាមកមុនអញ្ចឹងណាសម្រាប់បងប្អូនដែលបាទចេះចេះហើយបងប្អូនអាចអូសរំលងវីដេអូរបស់ខ្ញុំបានបាទបងប្អូនដែលចង់ចេះបាទខ្ញុំនឹងមករៀនបងប្អូនបាទមិនគិតលុយទេបងប្អូនបងរៀនបងប្អូន free នៅក្នុង page របស់ខ្ញុំបាទអញ្ចឹងវីដេអូពីរបៀបយើងបង្កើត channel YouTube បាទបងប្អូនត្រូវរៀនបង្កើត account Gmail ឲ្យបានសិនបានយើងឈានទៅបង្កើត channel YouTube បានបងប្អូនដោយសារតែខ្ញុំមិនបានចែករំលែកជូនបងប្អូនពីរបៀបយើងបង្កើត account Gmail ព្រោះអីព្រោះលេខរបស់ខ្ញុំគឺលេខរបស់ខ្ញុំហ្នឹងគឺខ្ញុំបង្កើត account Gmail មកច្រើនហើយអញ្ចឹងមិនអាចចេញវីដេអូបាទបង្រៀនបងប្អូនបានទេចាំមើលបន្តិចទៀតបងប្អូនណាបាទតាមទស្សនានៅរបៀបយើងបង្កើត Gmail ទាំងអស់គ្នាបងប្អូនដែលមិនទាន់ចេះបងប្អូនអាចមកបង្កើតបាទ account Gmail បាទ account Gmail វាហើយយើងឈានទៅបង្កើត channel YouTube ជាមួយគ្នាបាទចាំមើលខ្ញុំទៅទិញ SIM ថ្មីបងប្អូនណាបាទអញ្ចឹងបងប្អូនចង់បង្កើតអឺ channel YouTube ដើម្បីទទួលលុយនៅប្រទេសខ្មែរវិញយើងណាព្រោះ channel YouTube នៅប្រទេសខ្មែរយើងគឺគឺ support ឲ្យលុយហើយយូរហើយបាទឃើញបងប្អូនយើងបាទបុកទៅផុសទៅលើ page ឬក៏ account Facebook profile នេះទៅបាទបងប្អូនមួយចំនួនតូចគឺអត់តែបារម្ភទៅលើ channel YouTube ទេបាទគឺប្រទេសខ្មែរយើង support យើងមិនបាច់ប្រើ container មិនបាច់ប្រើ admin ក្រៅប្រទេសទេគឺយើងរកលុយបានយើងទៅធ្វើគ្រប់គោលការណ៍ក្រុមហ៊ុន channel YouTube YouTube យើងនឹងទទួលលុយបានពី YouTube បាទអញ្ចឹងជាមួយខ្ញុំទៅទិញ SIM ថ្មីសិនបងប្អូនបាទទិញ SIM ថ្មីបងប្អូនក៏ត្រៀម SIM ថ្មីដូចគ្នាមកដើម្បីយើងទៅបង្កើត channel YouTube បាទខ្ញុំនឹងមករៀនបងប្អូនបាទមិនអស់ថ្លៃសេវាទេបងប្អូនបាទខ្ញុំមករៀន free នៅក្នុង page របស់ខ្ញុំឬក៏ channel YouTube របស់ខ្ញុំបាទអញ្ចឹងវីដេអូនេះបងប្អូនបាទត្រៀម SIM ថ្មីបាទមួយមកខ្ញុំនឹងមករៀនបងប្អូនពីរបៀបបង្កើត account Gmail បាទអញ្ចឹងយើងបង្កើតត្រឹមត្រូវបងប្អូនបើយើងបង្កើតមិនត្រឹមត្រូវទេយើងប្រើបានមួយថ្ងៃពីរថ្ងៃចាប់ផ្ដើមខូចបាទខ្ញុំឃើញបងប្អូនជួបបញ្ហាច្រើនមែនទែនទាក់ទងនឹង account Gmail ប្រើបាន3 4ថ្ងៃហ្នឹងខូចបាទខ្ញុំមានវិធីសាស្ត្រវាបង្កើតបានរាប់ឆ្នាំកាន់ឆ្នាំហ្មងបាទបងប្អូនត្រៀមទាំងអស់នេះបាទត្រៀម SIM ថ្មីបាទខ្ញុំក៏ត្រៀម SIM ថ្មីដូចនេះបាទអញ្ចឹងវីដេអូនេះមានតែប៉ុណ្្នឹងបងណាបាទជួបគ្នានៅវីដេអូទៀតអរគុណជម្រាបលា bye bye.